អើមួយខ្លាញ់ហ៎ឲ្យតែវ័យកបីហើយនឹងសងសឿមិនដឹងជាខ្លាញ់មកពីណាខ្ញុំអត់យល់ បងបងខ្លះគាត់តែងតែ comment ឬក៏ឆាមសួរថាពុធីបកែរោពោះណារោពោះបានរាល់ថ្ងៃបកែរោមែនទេខាងបងសបោមែនបើនិយាយទៅខាងខ្ញុំគឺអត់សបោទេបងអូនបើនិយាយទៅខ្ញុំរោរំបានមួយមួយគឺវេទនាដែរថ្ងៃខ្លះអត់ដូចតែគ្នាហ្នឹងមានមិនមែនចេះបានរាល់ថ្ងៃទេព្រោះអីសត្វវានៅក្នុងព្រៃយើងមិនអាចកំណត់ថាទៅដឹងតែបានទៅដឹងតែបានទេទោះបីយើងបកែរោយ៉ាងណាក៏ដោយប៉ះរុនខ្លះបងប្អូនធ្លាប់តាមដានវីដេអូខ្ញុំដឹងហើយដីកាប់ចង់ចេញភ្លើងហើយប៉ះខ្លះដីជ្រីទេប៉ុន្តែមកដបោកមកដបោកខ្ទេចហើយដូចថ្ងៃនេះអញ្ចឹងថ្ងៃនេះខ្ញុំជួបសកម្មភាពមួយនេះគឺដល់កជូរចត់ល្វិញមែនទេដោយសារអីវានៅក្រោមបលាសខើបងប្អូនហើយបលាសខើនោះបែកមេឃសាខាពេញមកដបោកបណ្ដោយរំតែឆ្កាអស់រំតែកាប់អស់មិនងាយទេហើយបើនិយាយវារុនវាដូចតែបងប្អូនបានដឹងពីមុនពីមុនមកហើយរុនខ្លះសិតតែ4ម៉ែត្រ5ម៉ែត្រហើយរុនខ្លះយើងជីទៅក៏មិនប្រកាសថាពោះនៅ100%ដែរដោយសារអីពោះវាចូលខាងនេះវាអាចនឹងចេញខាងនោះហើយវាដើររោស៊ីថ្ងៃទៀតអាពោះសាំងនេះពោះសងសឿនេះគឺពិបាករោដែរមិនមែនលេងសើចទេពោះដែលស្រួលរោរបស់សម្រាប់ខ្ញុំហ្មងគឺពោះសកាចាស់សកាចាស់និងពោះវែកឲ្យតែឃើញរុនណារុនហ្នឹងអត់សូវចេញទេតែបើពោះអាពោះសងសឿនេះនិយាយពីលេងរុនបងប្អូនអើយរុនមិនដឹងជាដល់ណាដល់ណីទេហើយរុនរាក់គាត់អត់ចេះនៅទេកម្រណាគាត់នឹងនៅរុនរាក់រាក់គាត់នៅតែរុនជ្រៅជ្រៅទេដូចតែបងប្អូនឃើញកាប់ពីក្បាលវីដេអូចេះថាកាប់បន្តិចអត់ទេទីទៀតអាដើមសខើហ្នឹងធ្លាក់ទៅគៀនអស់ហើយបាទដប់ក្រាស់ប៉ុណ្ណឹងខ្ញុំពីអ្នកអូនភ័ក្រលេងឲ្យខ្ទេចខ្ទីអស់ហើយព្រោះតែរុនវាជ្រៅមែនទែនរុនវាខ្ញុំកាប់បើនិយាយពេលដែលខ្ញុំកាប់រួចខ្ញុំថតឲ្យបងប្អូនទស្សនាដូចជាខ្ទង់ល្បាក់5ម៉ែត្រហើយខ្ញុំកាប់ចូលរយៈពេល3ម៉ោងពីអ្នកអូនភ័ក្រហើយដីក៏សូវរឹងគួរគួរសមដែរមកមុំមកទទួលយកបានដូចបងប្អូនបានឃើញបាទឥឡូវអស់មកជាហៀងហើយតិចទៀតបាទចាំមើលតិចទៀតថាអស់មកដប់នឹងឬក៏អត់ពូខ្ញុំឃើញស្នក់ធំមែនទែនអញ្ចឹងហើយខ្ញុំជាមនុស្សម្នាក់ដែលថាធ្វើអ្វីក៏ដោយបើធ្វើមិនជោគជ័យធ្វើមិនចប់ចុងមិនចប់ដើមខ្ញុំអត់ដើរចេញទេមិនថាជីកពោះទេទោះបីថាពោះនឹងនៅមិននៅក៏ដោយបើសិនជាខ្ញុំជ្រុលជីកហើយគឺខ្ញុំជីកឲ្យអស់ហ្មងហើយម្យ៉ាងទៀតខ្ញុំអត់ចង់ឲ្យអ្នកដែលតាមដាន control ឬក៏ស្រឡាញ់ចូលចិត្តមើលវីដេអូខ្ញុំគាត់ខកថាពុធីជីកចោលជីកចោលអញ្ចឹងមិនបានពោះអញ្ចឹងខ្ញុំឲ្យធ្វើវីដេអូបែបនេះដើម្បីឲ្យបងប្អូនងាយស្រួលមើលងាយស្រួលទស្សនាថាតើសកម្មភាពដែលខ្ញុំធ្វើរាល់ថ្ងៃនេះវាយ៉ាងម៉េចអញ្ចឹងហើយម្យ៉ាងទៀតខ្ញុំចង់ឲ្យដឹងថាពោះតម្រាំតែបានមកមួយមួយវាមិនងាយស្រួលដូចបងប្អូនគិតទេអញ្ចឹងហើយរាល់សកម្មភាពរបស់ខ្ញុំនីមួយៗរាល់វីដេអូរបស់ខ្ញុំនីមួយៗធ្វើទៅមានឆ្លងកាត់ព្យុះឆ្លងកាត់ភ្លៀងអ្វីដែលខ្ញុំរំពឹងទោះបីពិបាកយ៉ាងណាក៏ដោយខ្ញុំនឹងព្យាយាមខិតខំតស៊ូធ្វើនៅវីដេអូបែបនេះឲ្យបងប្អូនទស្សនាប៉ុន្តែខ្ញុំចង់សុំចិត្តបងប្អូនមួយពេលដែលបានទស្សនានៅវីដេអូនឹងហើយមិនថាបងប្អូនដែលបាន follow រួចឬក៏មិនទាន់បាន follow ជួយ follow page ខ្ញុំម្នាក់មួយផងដោយសារអីអ្នកដែលមើលវីដេអូខ្ញុំអត់ទាន់បាន follow page ខ្ញុំត្រូវ40%នោះអញ្ចឹងហើយជួយ follow ខ្ញុំម្នាក់មួយផងឲ្យខ្ញុំបានពុធី TV មានកម្លាំងចិត្តធ្វើនៅវីដេអូបែបនេះឲ្យបងប្អូនទស្សនាឥឡូវយើងងាកមកមើលការជីកពោះយើងវិញដូចដែលខ្ញុំប្រាប់បងប្អូនថាដប់សខើហ្នឹងធំប៉ុណ្ណាក៏ដោយបើសិនជាចិត្តខ្ញុំចង់ពលាយគឺអត់នៅទេដូចខ្ញុំធ្លាប់ប្រាប់ពីក្បាលវីដេអូហើយថាអ្វីក៏ដោយដែលខ្ញុំធ្វើបើមិនចប់ចុងមិនចប់ដើមគឺខ្ញុំមិនធ្វើទេហើយថ្ងៃនេះបានពីអ្នកអូនភ័ក្រពេលដែលខ្ញុំកាប់ហ្នឹងអូនភ័ក្រគាត់ហត់ដែរគាត់អត់បានថតទេអញ្ចឹងសកម្មភាពច្រើនដែលខ្ញុំថតគឺថតអូនភ័ក្រដោយសារតែអូនភ័ក្រគាត់ទីមួយគាត់មិនសូវជាចេះថតច្បាស់លាស់ហ្មងទេហើយអញ្ចឹងហើយមានតែខ្ញុំហ្នឹងឯងអ្នកព្យាយាមថតព្យាយាមកាត់វីដេអូព្យាយាមរកប្លង់ស្អាតៗឲ្យបងប្អូនទស្សនាហើយម្យ៉ាងទៀត fan fan ខ្ញុំបបាមួយរយៈចុងក្រោយនេះគាត់អត់ចូលចិត្តមើលវីដេអូខ្លីទេគាត់ថាពុធាឯងដាក់វែងវែងមកអា4 10នាទីអាកន្លះម៉ោងមកខ្ញុំចូលចិត្តមើលចូលចិត្តទស្សនាណាដល់ពេលអញ្ចឹងខ្ញុំចូលដែរខ្ញុំចូលដែរខ្ញុំតាមមនុស្សណាថាអញ្ចឹងខ្ញុំដាក់ទៅនេះដូចវីដេអូនេះអញ្ចឹង3 4នាទីដាក់មកទស្សនាបែកភ្នែកនិយាយលេងទេបងប្អូនហើយខ្ញុំក៏អរគុណរាល់ការគ្រប់គ្រងរាល់ការស្រឡាញ់ចូលចិត្តខ្ញុំបានទៅណាមកណាសបោពុកម៉ែបងប្អូនហើយមែនទេជាពិសេសលោកពូដែលឲ្យអាវខ្ញុំម្សិលមិញ6អាវពណ៌ខៀវហ្នឹងគឺអាវដែលលោកពូឲ្យខ្ញុំទេអញ្ចឹងហើយខ្ញុំថ្ងៃនេះពីអ្នកអូនពាក់យកមកពាក់ដើម្បីថតឲ្យគាត់បានមកថាងឲ្យអាវអត់ហ៊ានពាក់ថតអត់ហ៊ានអីចឹងអញ្ចឹងហើយក៏អរគុណដល់ម្ចាស់ឧបត្ថម្ភដែរហើយកន្លងមកមានបងប្អូនតែងតែជូនខ្វេតែស្ករឬក៏ជាស្បែកជើងជាមួកអីចឹងខ្ញុំអរគុណច្រើនមែនទែនអញ្ចឹងហើយមានអីទេមានតែម្រាមដៃ10អរគុណទៅដល់ពុកម៉ែបងប្អូនដែលតែងតែស្រឡាញ់គ្រប់គ្រងខ្ញុំបាទពូធី TV ហើយខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននៅតែបន្តការគ្រប់គ្រងរូបខ្ញុំបាទពីអ្នក Mr. ភ័ក្របន្តទៅមុខទៀតអញ្ចឹងខ្ញុំបាទមានតែម្រាមដៃ10អរគុណពុកម៉ែបងប្អូនពីចម្ងាយអរគុណ។